កាប់ក្នុងក្រុមណាម៉េចទេទៅតាមពងនៅលើយកដល់ក្រោយទៅទៅអញមានរយៈណាខ្ញុំទៅតាមតាមទៅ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 បងប្អូនណាបាត់សាច់ញាតិអីបាត់សាច់ញាតិសំភាកតែថាបរោះបាទគឺ